សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅអត្ថបទព័ត៌មានមួយចំនួនដែលអត្ថបទទី1តកតងទៅនឹងពេលមកលេងបនអំទូកគួរចងចាំចំណុចសំខាន់សំខាន់និងត្រៀមខ្លួនជាពលរដ្ឋល្អច្បាស់ណាស់នៅក្នុងពិធីបនអំទូកប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាច្បាស់ជាមានដំណើរកំសាន្តដូច្នេះបងប្អូនគួរតែចងចាំនៅចំណុចសំខាន់សំខាន់មួយចំនួនមុននឹងចេញបដាកំសាន្តទៅទីកន្លែងណាមួយឬក៏នៅក្នុងពិធីបនអំទូកក្នុងរាជធានីភ្នំពេញចំណុចទាំងនោះគឺមានដូចជាទី1ជៀសវាងពាក់គ្រឿងអលង្ការច្រើនហួសហេតុហើយសូមបង្កើននូវការប្រុងប្រយ័ត្នខ្ពស់ទ្វេដងលើកាបូបលុយទូរស័ព្ទដៃរបស់របរមានតម្លៃផ្សេងទៀតដូចជាពាក្យចាស់ពោលថាប្រហែសបាត់ប្រយ័ត្នគង់ទី2ជៀសវាងប្រជែកគ្នាឬក៏ទៅលេងកន្លែងបណ្ដុំមនុស្សច្រើនខ្លាំងព្រោះដើម្បីបង្ការហានិភ័យដូចជាបាត់របស់របរមានតម្លៃឬក៏វង្វេងគ្នាទី3ត្រៀមថ្នាំសង្កូវប្រេងលាបរឹតប្រេងខ្យល់បង់បិទដំបៅតាមខ្លួនដើម្បីងាយស្រួលនៅពេលឈឺក្អួតវិលមុខឬក៏ជួបគ្រោះថ្នាក់តិចតួចដោយចៃដន្យទី4ចូលចាំលេខទូរស័ព្ទសំខាន់សំខាន់នៅក្នុងគ្រាមានអាសន្នក្នុងនោះមានដូចជាអគ្គីភ័យគឺលេខ118ឬ023 72 35 55និងមួយខ្សែទៀត011 99 72 96ស្ថានីយ៍ប៉ូលីសគឺលេខ117ឬ023 36 68 41និងមួយខ្សែទៀត023 72 02 35ស្ថានីយ៍ប៉ូលីសចរាចរណ៍023 72 20 67មួយខ្សែទៀត012 99 99 99និងមួយខ្សែទៀត023 65 06 និង767រថយន្តសង្គ្រោះបន្ទាន់មន្ទីរពេទ្យកាឡាម៉ែតគឺលេខ119ឬ023 72 48 91មួយខ្សែទៀតគឺ023 42 69 48និងមួយខ្សែទៀត016 58 51 និង08រថយន្តសង្គ្រោះបន្ទាន់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតគឺលេខ023 21 77 64រថយន្តសង្គ្រោះបន្ទាន់មន្ទីរពេទ្យព្រះកុសុមៈលេខ016 90 97 74មួយវិញទៀតសូមបងប្អូនចូលរួមថែរក្សាបរិស្ថានទីក្រុងស្អាតរបស់យើងអាចផ្ដើមចេញពីខ្លួនរបស់យើងដោយការយកសំរាមទៅដាក់នៅក្នុងធុងសំរាមនៅក្នុងករណីពិបាកស្វែងរកធុងសំរាមព្រោះមនុស្សច្រើនពេកលោកអ្នកអាចសម្លឹងមើលប៉ោងប៉ោងពណ៌សមានអក្សរស្អាតបង្ហោះខ្ពស់ខ្ពស់គឺជាកន្លែងមានធុងសំរាមប្រសិនបើឈឺបត់ជើងធំជើងតូចសូមប្រើប្រាស់នៅបង្គន់អនាម័យដែលមាននៅក្បែរលោកអ្នកជាងគេបុណ្យអំទុកនៃឆ្នាំនេះសង្ឃឹមថាប្រជាពលរដ្ឋកម្ពុជានឹងជួយសម្អាតឬយកសំរាមដាក់នៅក្នុងធុងដូចជាបានសង្កេតមើលការសម្អាតស្អាតក
រោយពេលប្រកួតបាល់ទាត់ធំធំនៅពេលកន្លងមកគួររំលឹកផងដែរថាពិធីបុណ្យអុំទូកគឺមានដើមកំណើតតាំងពីបរមបុរាណមកបានចែងទុកនៅក្នុងឯកសារជាតិនិងអន្តរជាតិឬតាមសិលាចារឹកនៃប្រាសាទជាដើមពិធីបុណ្យនេះរីកចម្រើនយ៉ាងខ្លាំងនៅក្នុងសង្គមខ្មែរនាសម័យអង្គរក្នុងរាជព្រះបាទជ័យវរ្ម័នទី7សតវត្សទី12និងសម័យលង្វែកពុទ្ធសករាជ2071និងគ្រិស្តសករាជ1528បាទនេះគឺជាចំណុចមួយចំនួនដែលបងប្អូនត្រូវតែចងចាំប្រសិនបើបងប្អូនមានដំណើរកំសាន្តទៅចូលរួមនៅក្នុងពិធីបុណ្យអុំទូកគឺត្រូវតែចាំចំណុចទាំងអស់នេះដើម្បីបង្ការនៅហានិភ័យចំពោះខ្លួនឯងនិងចូលរួមធ្វើជាពលរដ្ឋល្អសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងបង្គន់សាធារណៈជាង500បង្គន់កំពុងតែដំឡើងពង្រាយដាក់ឲ្យពលរដ្ឋប្រើប្រាស់ដែលឥតគិតថ្លៃកំឡុងព្រះរាជពិធីបុណ្យអុំទូកនៅសល់តែប្រមាណថ្ងៃទៀតតែប៉ុណ្ណោះព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនឹងមកដល់ហើយយើងឃើញរាជរដ្ឋាភិបាលក៏បានរៀបចំកងកម្លាំងនានាដើម្បីរក្សាសណ្ដាប់ធ្នាប់ក៏ដូចជាសុខសวัสดิភាពរបស់បងប្អូនប្រជាពលរដ្ឋដែរមកដើរលេងកំសាន្តនៅតំបន់មាត់ទន្លេជាដើមនាព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019មន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងថាបង្គន់សាធារណៈសរុបចំនួន560បង្គន់បាននឹងកំពុងដំឡើងពង្រាយនៅតំបន់សបាយភាពក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកដើម្បីបម្រើសេវាជូនបងប្អូនប្រជាពលរដ្ឋឥតគិតថ្លៃខាងក្រោមនេះគឺជាទីតាំងបង្គន់សាធារណៈដែលទុកឲ្យបងប្អូនប្រជាពលរដ្ឋប្រើប្រាស់បើយើងឃើញថាបង្គន់ដែលបានដាក់នៅតាមទីសាធារណៈគឺពិតជាច្រើនមែនទែនហើយក៏ខុសប្លែកពីឆ្នាំនេះពេលកន្លងទៅដែលជាទុកកង្វល់របស់បងប្អូនប្រជាពលរដ្ឋដែលបានទៅដើរកំសាន្តដោយការទៅដើរកំសាន្តរបស់ពួកគាត់មានភាពបះយ៉ាប់ក៏ដូចជាពិបាកខ្លាំងនៅពេលដែលពួកគាត់ចង់បញ្ចូលបន្ទុកទឹកគឺនៅកន្លែងឆ្ងាយហើយបើនៅជិតគឺស្ទះខ្លាំងតែម្ដងដូច្នេះនេះគឺជាដំណោះស្រាយដែលរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងអនុវត្តបើនៅពេលនេះគឺព្រះពិធីបុណ្យអុំទូកកំពុងតែដំណើរការហើយឃើញបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាពិតជាសប្បាយយ៉ាងខ្លាំងហើយក៏សូមចូលរួមអបអរសាទរនិងបួងសួងសូមឲ្យវត្ថុស័ក្តិសិទ្ធិទាំងឡាយជួយបន្តរក្សាបងប្អូនប្រជាពលរដ្ឋខ្មែរយើងឲ្យជួបតែសំណាងល្អគ្រប់គ្នាបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3គឺតកតងទៅនឹងមកដឹងពីម៉ោងបិទដំណើរការកំពង់ចម្លងអរិយខ្សាត់ភ្នំពេញកំឡុងព្រះពិធីបុណ្យអុំទូកយោងទៅតាមសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាដើម្បីអបអរសាទរព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនៅទន្លេចតុមុខព្រះបរមរាជវាំងរាជធានីភ្នំពេញរយៈពេល3ថ្ងៃគឺនៅថ្ងៃទី10ថ្ងៃទី11ទី12ខែវិច្ឆិកាឆ្នាំ2019នឹងមានការបិទធ្វើចរាចរណ៍យានដូចខាងក្រោមទី1
បិទការចម្លងយានយន្តគ្រប់ប្រភេទចូលរាជធានីភ្នំពេញនៅកំពង់ចម្លងអរិយខ្សាត់រាជធានីភ្នំពេញលើកលែងរថយន្តសង្គ្រោះបន្ទាន់និងរថយន្តមន្ត្រីមានសមត្ថកិច្ចចាប់ពីម៉ោង 10:00 នាទីព្រឹករហូតដល់ម៉ោង 23:30 នាទីនៅថ្ងៃទី10ទី11ទី12ខែវិច្ឆិកាឆ្នាំ2019ទី2បិទចរាចរណ៍រថយន្តដឹកទំនិញគ្រប់ប្រភេទចូលរាជធានីភ្នំពេញនៅលើផ្លូវជាតិលេខ1ផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ផ្លូវជាតិលេខ4ផ្លូវជាតិលេខ5និងផ្លូវជាតិលេខ6ចាប់ពីម៉ោង 10:00 នាទីព្រឹករហូតដល់ម៉ោង 23:30 នាទីនៅថ្ងៃទី10ទី11ទី12ខែវិច្ឆិកាឆ្នាំ2019ក្រោយពេលបានឃើញដំណឹងមួយនេះប្រជាពលរដ្ឋក៏បានត្រៀមខ្លួនក៏ដូចជាមិនធ្វើឲ្យខុសឆ្គងនោះទេនៅពេលដែលចេញដំណឹងមួយនេះហើយសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងពិធីបុណ្យអុំទូកនេះនឹងជួបតែរឿងរ៉ាវល្អល្អធ្វើដំណើរកំសាន្តទៅណាមកណាគឺជួបតែសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារា